listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sợi. Nǐ chi càm bì tiệp xáy rụ bá vệt chiu a zì sợi chia phía xa khải. Vệt chiu a zì sợi sôm sa cùm lục nè niêng tèng ó. Pi rát thê ni Washington, nay Sa Rát Amrit. Piratini Washington Chimbat Chun Chambat Sum Chimrif Su Lunin Kanya Primat Nasdap Teng Ojiti Mitre Jun Kyum Sum Chun Kavitip Sai Samrap Jup Tangai Chan Bunaruj Kai Paul Kun Chinam Rokano Pasa Put the Sakarai P. Pon Pramroy Hawks of Mui Dial Trenin Kai P. Pram Kamina Chris Sakarai P. Pon Dapram Bay But Chidam Boni Sumichun Lunin Sadapo the Mim Pricham Sky the Mim Mitika Doi Totu លោកហ៊ុនសែនប្រកាសបិទច្រកចរចាជាមួយអតីតមេបកប្រឆាំងតែបើកផ្លូវសម្រាប់អ្នកដទៃទៀតយើងនឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយលោកសំរងស៊ីក្នុងការផ្សាយនារីត្រីនេះក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាគ្រងប្តឹងឧទ្ធរប្រឆាំងនឹងដីកាសម្រេចបន្តឃុំខ្លួនលោកកឹមសុខាចំនួន 6 ខែទៀតសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យគ្រងនឹងធ្វើសន្និសីទកសែតរឿងក្រសួងអប់រំលុបឈ្មោះបុគ្គលិកជាតិ10នាក់រួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្តារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាថ្មីម្ដងទៀតនៅថ្ងៃច័ន្ទទី5មីនានេះដោយប្រកាសបិទច្រកចរចាជាមួយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលលោករំលាយបានសម្រេចព្រោះលោកត្រូវបន្តកាក់ កាន់អំណាចដប់ឆ្នាំទៅមុខទៀតឲ្យខាងតែបានទោះជាយ៉ាងនេះក្តីអ្នកវិភាគស្ថានភាពនយោបាយកម្ពុជាមិនភ្ញាក់ផ្អើលនឹងជំហរឥតងាករេរបស់ប្រមុខរបបក្រុងភ្នំពេញដូចនេះទេព្រោះថាការកំទេចគណៈបកប្រឆាំងនោះគឺជាបំណងតែមួយគត់របស់គណៈបកកាន់អំណាចនេះលោកមួងនារីពីរដ្ឋធានីវ៉ាស៊ីនតោនមានសេចក្តីរាយការណ៍អំពីរឿងនេះការប្រកាសជាថ្មីថាគ្មានការចរចានេះ គឺមេដឹកនាំរបបក្រុងភ្នំពេញដែលកាន់អំណាចបដិការអរិយៈពេលជាង33ឆ្នាំមកនេះគឺគ្មានសំអាងអ្វីក្រៅពីការបន្តចងក្រងអំណាចរបស់ខ្លួនឲ្យបានរហូតដល់10ឆ្នាំទៅមុខទៀតតែប៉ុណ្ណោះថ្លែងនៅក្នុងពិធីសម្ពោធនៅវត្តឈូកវ៉ាសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញនៅថ្ងៃទី5ខែមីនានេះលោកហ៊ុនសែនហៅមន្ត្រីដឹកនាំគណៈបកប្រឆាំងថាមានសតិមិននឹងនទើបមកចង់ចរចាជាមួយលោកដើម្បីរកដំណោះស្រាយនយោបាយបែប
ប្រធានាធិបតីលោកហ៊ុនសែនបានប្រកាសថាលោកនឹងមិនចេះឈប់ឈររហូតដល់អំពាវនាវឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធលើរបបលោកនិងអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធបែរកណ្ដងប្រឆាំងលោក មិនតែប៉ុណ្ណោះលោកហ៊ុនសែននៅតែខឹងសម្បាយ៉ាងខ្លាំងចំពោះសហគមន៍ខ្មែរនៅក្រៅប្រទេសដែលដុតទីងមងតំណាងរូបលោក លោកថែមទាំងចាត់តុកាដុតរូបនេះជាផ្នែកមួយដែលមិនអាចមានការចរចាណាមួយបាននោះទៀតផងអ្នកបានដុតកម្ដៅប្រខែអ្នកបានដើរដុតរូបខ្ញុំនៅច្រើនកន្លែងណាស់អ្នកថាហ៊ុនសែនឯកោហើយហ៊ុនសែនត្រូវគេប្រឆាំងទាំងក្រុមបកតាប្រជាជនទាំងកងទ័ពឥឡូវមិនក៏ត្រូវការចរចាជាមួយហ៊ុនសែនខ្ញុំគ្មានតម្លៃគ្រប់គ្រាន់ដើម្បីចរចាជាមួយអ្នកទេព្រោះអ្នកចាត់ទុកខ្ញុំជាមនុស្ស ដែលគ្មានគេរកបានទៅហើយចាំបាច់អីមកសុំចរចាជាមួយនឹងហ៊ុនសែនឬក៏អ្នកមកថ្ងៃឡើងមកថ្ងៃចុះមកថ្ងៃឈួតមកថ្ងៃជិះប្រតិកម្មខ្លាំងៗរបស់លោកហ៊ុនសែនធ្វើឡើងក្រោយពីអតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានប្រកាសអំពីជំហររបស់គណៈបកប្រឆាំងក្នុងការចង់ចរចាដើម្បីរកដំណោះស្រាយសមស្របមួយឲ្យបានឆាប់ឆាប់ ជៀសវាងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងការទូតកាន់តែច្រើនពីសំណាក់អន្តរជាតិទោះជាយ៉ាងនេះក្តីលោកសំរងស៊ីដាក់លក្ខខណ្ឌនៃការចរចានេះថាត្រូវតែធ្វើឡើងដោយមានអន្តរជាតិជាសាក្សីលោកសំរងស៊ីសរសេរនៅក្នុងបណ្ដាញសង្គម Facebook របស់លោកនៅថ្ងៃទី4ខែកុម្ភៈថាលោកត្រៀមខ្លួនជានិច្ចជួបសន្ទនាជាមួយរបបលោកហ៊ុនសែនដើម្បីស្វែងរកដំណោះស្រាយមួយដោយសន្តិវិធីចំពោះវិបត្តិដែលមិនដែលមានដោយសោះថ្ងៃ តែជាដំណោះស្រាយមួយដែលភាគីទាំងពីរអាចទទួលយកបានហើយដែលមានការធានាពីអន្តរជាតិផងដែរតបទៅនឹងចំណុចពាក់ព័ន្ធទៅនឹងអន្តរាគមន៍ពីអន្តរជាតិនេះលោកហ៊ុនសែនរឹតតែក្តៅក្រហាយយ៉ាងខ្លាំងទៅនឹងលោកសំរងស៊ី
លោកហ៊ុនសែនបានចាក់ដាច់ណាត់ថាគ្មានទេការចរចាបែបសន្តិភាពទីក្រុងប៉ារីជាលើកទី2លើពីនេះទៅទៀតលោកហ៊ុនសែនបានច្រានចោលពាក្យចចាមអារ៉ាមដែលថានឹងមានការចរចាណាមួយជាមួយបកប្រឆាំងពេលដែលលោកទៅទស្សនកិច្ចនៅប្រទេសអូស្ត្រាលីក្នុងខែមីនានេះ លោកហ៊ុនសែនមិនត្រឹមតែប្រមានមិនចរចាជាមួយខ្មែរនិងខ្មែរទេសូម្បីតែមានអន្តរជាតិណាស្ម័គ្រចិត្តចង់សម្រាប់សម្រួលរកដំណោះស្រាយក៏មិនបានដែរហើយខ្ញុំសូមប្រាប់ថាទៅមុតភ័ក្របរទេសដែលមានចេតនាណាមួយរៀបចំអំពីការសន្តិភាពជាមួយក្រុមគាត់ជានេះខ្ញុំមិននឹងមិនធ្វើទេសូមកុំមកនិយាយជាមួយខ្ញុំហើយខ្ញុំក៏មិនទទួលនៅការសន្តិភាពជាមួយជួនបរទេសណាក៏ដោយដែលប៉ុនប៉ោ เตะเตียงเชื่อมเอเมริกาจ่อจ้าจมวยนังหากรมดิหากรมดิลูกคนแสนในแต่อาหางดัดได้ดัดได้โดยอับไว้ในลูกทรวจทัวร์เชื่อโฮไฮตั้งแต่ปีรุมเลี้ยงคณะปะสังครูจิตบานสำรัดท่าเหมือนคว้าเตะคณะปะนโยบายดัดเตี้ยเตี้ยได้อาโจรวมประกวดประเจนจมวยนังคณะปะการอำนาจระบบโลกบานลูกในแต่มันพลิกเลือกยกซานนโยบายจ้า มีนซีออดแซนมีนแซนออดซีหมอกจมอ้อดัลลูกซัมแรงซีโดยจอบเชียร์สมนัวถ้าต้าลูกซัมแรงซีบานใกล้โชปราซานิไฮเรนเนอร์บานจีจังมาชูบจอจาจมวยลูกแบบนี้แต่ตัวเชียร์ลูกคำเลือกเรื่องนี้ดัดได้ก็เหมือนแมนเชียร์ดำนาสไรนูเต้คือกรอนแต่ลูกเลือกเวียจีซาดื้อดองลองสำได้ดัลลูกซัมแรงซีแต่ปนเนาะปลุกลูกอาอังท้าอับไว้ยับไว้ยึดเปลนนะแต่ไฮอะไรตัวไปไหนใกล้เป่าเอาไปได้ บอมส่งปรามเตยคู่เปย์ไฮโอตัวเจียงนี้ก็ได้แนววิพีไอกรีดลูกบัดดัดเล่ามองไห่เหมือนพญาปะเอาแต่หนึ่งประสาระบอกอัตตะกรรมมาปีบาขมายกระหอมรูปนี่นูเตลูกมันจะทากูบำนองระบอกลูกหุ่นแสนคือกัดกระบาลรุมลีกันแอบปะสังครูจีดหนึ่งเฮทารจนาสมปองถนัดดังน้อมในกระบาลมาซินปะประชังถึงมูลนี่แต่มาดองโดยชนะ ฉบับนะกระแนปะการอำนาจเหมือนจองเคยกระแนปะประชังรู้ลางวิ้งหมอกดันดามดำนายนายุรัฐมนตรีดำไปดักนอมประเทศจุมนุรบอบสับไทยนิโนไลลบดัดลามองไฮโยธากระแนปะประชังบังไฮอ้อยเคยจุมโฮต้นสายระบักลวนแต่เวงเต้ได้สับจัดบนต้นเอริยาบอสแต่ซ่อมจูบจอจาจมวยปะการอำนาจได้บ้านทัวตกบกมันยิ่งมาเลยรูปคลวนอัดลายแบบนี้ คือเอาจะเอากำลังกระตาปะเกรงกำลังหายเทียดก็ได้เราได้ตัดยาอยู่ตัวไอ้นี่ก็กระตาปะอีกจริงใช่ไหมหายบอกก่อนจะได้ฝากในเช็คเงินนี้ไม่ได้ท้าก็จะตัวสควอชได้การเยียกไอ้ได้ไอ้หมอจอจะมีความจะไปบอกก่อนไปเนี่ยบรรทายลูกบัดดัลลามองหายยุทธาอับไว้ไว้เวเนอร์แต่เหมือนตอนหัวเป็นอะไรหนูได้ ปลุกสังเกตเคยทับปะในบอดนโยบายขมายเวียปลายปลวนเหมือนเตียงตอดเจียจรานดองรุ่ยมาหายได้ลูกประโดยตนนึงจะรันตนเลซับได้มัดดองโฮตัวตื้อมุ้ยนึงมัดดองเตียดโฮบัญชระตลับหมกวิ่งในขนมสถานอภิเษกได้มีสมเปียจุ่มตือแบบนี้ลูกโยลเคยทามันอยู่เหมือนชับหนึ่งมีนเจาะใจมวยเจ๊ะเชี่ยเหมือนคาน ขยมบาดมวงนเรศอาซีสไรรัตนีวอชิงตันบาดลูกนี่หนึ่งชิตีเมตรัยตาลูกซัมเรงซีได้จิตตัวไอ้มวยขนงเรื่องสถานการณ์นโยบายกัมพูชีนี่มีนโยบายอย่างน่าตื่นหนึ่งเอาไว้ได้ลูกนิยรัฐมนตรีฮุนเซนบานประกาศไงนี่บาดจีบนโตติดนี่ยืนหนึ่งชอบลูกซัมเรงซีปีติกรงปารีได้ลูกหนึ่งโจรวมจมวยยืนตามประปวนวิดีโอสกายเข็มบาดซูมจีบีซูไอ้ดอมซัมเรงซีบาด บัดลูกซัมเรงซีขยมจังจับประดามปีสกเดย์บรรจบมันนี่ระบบเนี่ยวิพีนโยบายมันเนี่ยในประเทศกัมพูชีท่ามันยูมันชาติไอหนึ่งมีนดำนอสไรท์ไฟต์บัดแต่ปีนี้ฮะโดยเจี๋ยเพื่อกีปีค้างลูกนิยรัฐบนตรีฮุนเซนตกใจอย่างได้นัดกระดาวจดใจจมพัวลูกซัมเรงซีวิ่งลูกบินแต่สนามบัดนาได้บัดขยมยูเคยท่าลูกฮุนเซนเติร์ดไอจอจ่าไกดามวย เชี่ยเหมือนพอดีวิเคราะห์สำหรับวัดนี่เราจะเพียงแต่ปีหรือมวยจอกเจงปีดำไนเราสมัครจะหรือมวยจอกเจงปีดำไนโดยกี่บังคับจังเชี่ยเหมือนพอดีตัวไอเลอร์สถานการณ์อาจอมน้อยพอลเอาเมียนกาจอจ้าเอาลูกคนแสนจอกเจงปีดำไนเราสมัครจะได้เบิกกวาดเหมือนพร้อมกวาดในแต่โอ้บรรลัย สถานการณ์มันแปรรูปใครหนึ่งของค่ำไอ้กวาดจอดเจงปีดำไหนตัวจิตกวาดมันจังกวาดจังกลางเจี๊ยดกลายมันไอ้ทัวร์จะบานจี
លោកសំរងស៊ីតើមានកតាណាខ្លះដែលលោកហ៊ានបកអស្រាយថាលោកនាយករដ្ឋមន្ត្រីហឹកហ៊ុនសែនគ្មានជំរឿសអ្វីក្រៅតែពីការចរចាឬមួយក្រៅតែពីការចោះចែងពីដំណែងនឹងនៅពេលដែលលោកបានរំលាយគណៈបកប្រឆាំងរបស់លោកបានរួចជាស្ថាពរបិទស្ថាប័នព័ត៌មានឯករាជ្យនិងបានជាស្ថាពរហើយបំបិទមាត់សង្គមស៊ីវិលខ្លះដែលយើងទូរស័ព្ទបែបណាក៏ដោយក៏លោកនៅតែមិនហ៊ាននិយាយដែរនៅពេលនេះក្នុងករណីដែលលោកហាក់ដូចជាមើល ទៅគ្របដណ្ដប់បានគ្រប់ស្ថាប័នរួចអស់ហើយហើយចាប់ផ្ដើមយកចិត្តទៅលើពួកកម្មកកាត់ដេររោងចក្រហើយដូចជាអ្វីក៏ដោយចុះហាក់ដូចជាលោកនៅត្រួតពិនិត្យបានសពគ្រប់រួចទៅហើយហេតុអីបានជាលោកមានយោបល់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្មានជំរឿសនោះបែរលើកត្តាណាខ្លះដែលថាគ្មានជំរឿសបាទកត្តាពីរកត្តាពជារាជខ្មែរហើយកត្តា สหกุมอันตรายจิตเราทราบแต่กวาดเพื่อชวนผู้ให้เพื่ออัตราเพื่อเปรย์ใส่แต่มาได้เนี่ยในที่มุ่นกวาดเตือนแต่ประพฤติของเพื่อเปรย์ใส่ผู้ให้ต่อเนื่องบาดเพื่อเอาไปเชื่อเรียกขมายกันแต่ทุนตรอนหรือกวาดกันแต่สอบกวาดกันแต่เจ้าอันยิ่งการพลัดกระโดดการมุ่นการบอสนาวปีก่อนดับไปยิ่งปานในเยี่ยห่า ไปเชื่อประรัตเปียกกระดาษนกโก้แต่จำเอาลูกคนสร้างจ่อเจงปีตำแหน่งแต่อันนี้มันแม่นเปียกกระดาษนกโก้คือนกโก้แต่มูลแต่จำเอาลูกคนสร้างจ่อเจงปีตำแหน่งปีกลัวกวัดเพื่อเอาไว้จองกรอยนี่คือไปเชื่อเรียกขมายมันอายแต่ตัวจอบานเลยกวัดเพื่อบาปเรียกวัดบำพลางเจียดกวัดลวกตึกลวกใดลวกเปรย์ลวกติลวกตี เขาเรียกเวทเนียเรียกขมายอะไรนี่ร้องครุ่นอย่างทนทอจิตบุพพ์เมียนอาณาจังไอ้กวัดในการอำนาจไปในกวัดเจียจุนอกเกรงเจียจุนกบเจียเจียจุนผ่องพลายเจียขมายเดี๋ยวอ้อจังไอ้กวัดเจ้าเจงปีดำนายโดยมีสิทธิ์เสรีเพียบนิจีตามจุดบอลเป็นประกาศระบบมันเนี่ยขมายมันเนี่ยเขาโดยมีสิทธิ์บอชนาวโดยเสรีโดยจุดเดียว นั่นกตาทีมวยคือเชียร์เด็กใหม่กตาทีปีคือสหกรมอันตรายเชียร์กวัดประพฤติอำเภอไพรไซจิตที่บ่มพอดคือโยนเคยทากวัดเชียร์มนุษย์กำแสกวัดมันแม่นเชียร์มนุษย์ครั้งแง่เมื่อมนุษย์ครั้งคือเฮียนต่อตุลจิมวยกูประกวดต่อตุลกาตามระยะกาบอชนาวตรมตรบอชนาวแต่เมียนกูประกวดโจรร่วมประกวดสมาเพียบเนี่ยแต่เคยจะเป็นกวัดกำจัด ผู้ประท้วงกัดรำเรียกคณะปะซองครัวเชียนกัดบัตรวิชุบัตรซาปอดำเนียนกัดดึงองค์การไกรรัฐบาลองค์การอันตรายเชียนโดยเอ็นดีไอให้กัดเรียบจำแชะละข่าวมวยจีกาบอชนาวเลงซาวแต่ขมิ้นหนาแต่ตัวสตอรี่โดยเฉพาะปีพบโลกแต่มูลหนึ่งกักการกัดคือเกมเหมือนไอรอบอาบานที่จนประกา ได้บอมพลายละทิปเจตปไตยในประเทศกัมพูชาบัดลูกสามเรียงซีมีนภาษาทาปเจียปรัดขมายเหมือนเป็นเจ็ดหนึ่งลูกนิยรัมไตรหุนแซนปิงนกโกก็เป็นแต่ตึมตึมหนึ่งลูกนิยรัมไตรหุนแซนฮะโดยจิมมูนมีนมูตนาเพียบนะลูกทาลูกเตอร์ตีนากระดาวไปเจียปรัดเอารถเอาควอดหายสมทอดจิมวยควอดได้ที่ปลายพิษาองเลแต่เซลฟี่สมทอดรูปจิมวยควอดหายทำไมนี่ควอดเบียนภาษาทางเนื้อเป้ได้ควอดเชิงเตอร์ประเทศออสเตรเลียขมิ้นเปลนาจอจาจิมวยเนี่ยนาถึงอ๋อเป็นแต
ខ្ញុំដឹងថានៅប្រទេសកម្ពុជាមនុស្សខ្លាចអត់ហ៊ាននិយាយទេ
ปีพรัวเทียนแต่ดีเย่กิจจับดักกุ๊กเทียนสำได้มาแตะตาม Facebook จีดามกิจจับดักกุ๊กมันแม่นเชียร์ตึกจับไปเชียร์กอรับเราสมัครตรองตุกตึกจับเป็นประกาศได้แต่บังฮางทางครวนโจจัดหลุดคนซ้ายหลุดคนซ้ายตั้งทักกี้เหมือนโจจัดกว่าบางกว่าตรึกกาเอาเกียร์จอมฉะละเข้า ហើយនៅប្រទេសអូស្ត្រាលីក៏ចឹងដែរគាត់សំឡុតនិស្សិតខ្មែរថាឲ្យទៅទទួលគាត់ហើយមិនមែនតែប្រទេសអូស្ត្រាលីដឹកតាមយន្តហោះពីប្រទេសញូហ្សេឡង់ទីណាប្រទេសណាដែលមានកូនសិស្សខ្មែរដែលទទួលអាហារូបករណ៍អាចបន្តការសិក្សាដោយសាររដ្ឋាភិបាលទីក្រុងភ្នំពេញជាអ្នកជ្រើសរើស គេបានប្រមាណនិស្សិតខ្មែរថាបើមិនគ្រប់គ្រងហ៊ុនសែនមិនទៅទទួលហ៊ុនសែនទេគេអាចដាច់អាហាររូបករណ៍នេះជាអង្គើកំសាកមួយទៀតដល់សម្រាប់គេគេអត់ចូលចិត្តខ្លួនតែសម្រាប់គេឲ្យគេមកទទួលខ្លួនសម្រាប់ផ្ដាច់អាហាររូបករណ៍ហើយអាចធ្វើឲ្យបងប្អូននិស្សិតកូនក្មួយនិស្សិតរបស់នោះបាត់ บางสิ่งรู้ในประเทศออสเตรเลียประเทศนิวซีแลนด์บางเนี่ยตอนนู้นตั้งแต่ไทยไทยหายมันก็ความเท่ลงคนสายบางตอนลุยเนี่ยมาปิดจิตมาปิดใจคือร้อยร้อยดอลลาร์โจทย์เอาฟังดอลลาร์เนี่ยแต่เหมือนกับดาวประเทศไทยประเทศนี้แต่ผมต้องแต่อัดเคลียร์ในประเทศกัมพูชาเนาะไม่จับไม่ติดติงติดจับเอาเนี่ย ในเรื่องการประเทศเอาตั้งแต่ตัวกวาดออกอาสาตัวกวาดจบไปเชื่อกรับในกวาดเติร์ดตัวเข้าเติร์ดเอาปีจีแบบเพียงรู้เนื้อไม่ก่อไปเล่นพวกกวาดเจ้าไม่ก็บ้าบังไปเชื่อกรับอย่างรู้เอาเนื้อกรอไปตัวนี้กวาดจะย้อนเลยมาหยิบจำฉากเขาโดยคนสารกับพงศ์แต่ช่วยนี้ บัดแต่ตรงหนึ่งอวัยได้ลูกนิยรัฐมนตรีฮุนเซน ประกาศทำเบียนเนี่ยกวนโตรจราเนี่ยปีมาซัลไม่มาซัลมาไงนี่ลุงนิยรัฐมนตรีฮุนเซนก็บานรุมเลิกอัมพีเรื่องเนี่ยได้โจจัดลูกตามเหมือนดานสังคม Facebook ได้ลูกมีนภาษาทาการได้กอดกันจินนิยรัฐมนตรียูจิงเกซึ่งแต่ยูจิงเกในดัมบอนอาเซียนนี่ลูกเลือกทานลูกกันยูจิงเกตีปีประตัวปีประเทศบรูไนให้ลูกทานในเป้ได้ลูกบานกันดัมนายจอนคูยูแบบนี้ลูกมีนเหมือนนุชโจจัดจราเนี่ยเหมือนแมนมีนในแต่ขนม ประเทศเต้หากวาดกบาลดื้อดองตะลุกซอมเรียนซีวิงได้ท่าจันนายหนึ่งกวาดได้มีนเก็บเกี่ยวจุดฉันให้ละโหดตะปดังดอลกรมหุ่น Facebook ติดพองแต่ตรงนองเรื่องนี้ชิมจังส่วนติดทัตตากาได้ปดังปดอลลูกนิยรัฐมนตรีตะลือกรมหุ่น Facebook ดำใบเอาเป็นเจ้าอมปีตาลูกนิยรัฐมนตรีหุ่นแซนติงไลแมนหรือเหมือนแมนยกลุยตะปราประดำใบปราประปอน Facebook นั่งดำใบปราประ กิฟส่งกอดสิทธิมนุษยชนดามตามมาดอนเป็นนี่มีรัฐพอลเอกลาให้ลูกสามเรียนสี่บาทยมสมปรางเตอร์ลูกคนสานดิ้งท่ามันจำไปในเยจราเนี่ยหรือถ้าลูกคนสานเชื่อท่ากี้สลันกวาดชราลพลุกตึกพลุกได้นู้นถ้าเราไม่กัดกวาดคลายมันเอาเมียนกาบอกชนาวตรมตรึงถ้าเราไม่กัดกวาดจำไปเตอร์หรือเลี้ยกระดาษปักซองตัวชิดถ้าเราไม่บานกวาดเตอร์ จับไปจับลูกกำสุขาดักกุ๊กบ่มบัดหมดเนี่ยกระแสกำเรียมเกมบ่มพัดบ่มไพเกย์โดยเช่นเดียวกับคนไซน์ในเจนี่โดยทำเหมือนซ้ำให้ซ้ำเพ้าบุกี้สลังกอดสลังจานแบบโดยกวาดอาหารบอชนาวเตอร์คลาดเอ๋ยคลาดเอ๋ยบุกวาดบอชนาวตรมตรึงให้เราตะเพาใจมากแบบนั้นอันนึงยืนแต่ตัวสควอลจิตอ่อนเนี่ยเนี่ยเนี่ยชนะ คือชนะโดยกติยุให้เนี่ยจังก็อ่อนจัดได้ให้อันตรายเชียดเกมอกตรุดปีนัดกิเคิงรับสภาวะสาธารณสุขไม่ขาดไม่เรื่องนี้ไปจับเดิมปนังให้ตาลูกคนสารจับใบหมอกเพื่อปราบมาประกาศจากไงจากงานประมาณไทยนี่ไม่ก็จับใบเพื่อนจังบอชนาวเอาเดิมเธอเด้อ ก้มติดยกไอ้อาปกวันไอ้นาเฟซบุ๊กได้กวัดติงหนาฮะกิดดังได้ติงรับเลี่ยนไลค์ไลค์คลายกวัดเอาโกนใจกวัดมือกวัดจูนเหมือนนึกเอาบางแกนนี่คลายคลายแกนนี่เฟซบุ๊กคลายคลายนั่นคือดามเบ้แต่ตอนแรกการคลายทางการความตัวให้ถ่ายไลค์จะเอากวัดให้อัพเมนเฟซบุ๊กตะเกียจเมื่อได้อาแกนนี่คลายคลายแต่บาง
กรองแต่ดอนไลค์กรองแต่แชร์กว่าแต่กองโตรคนสร้างเป็นอัพมินสกรรมแบบเพียบเอาไว้ที่จากนั้นนี้เปิดประกอบระบบมนุษย์เปิดประกอบคือเกี่ยมมินสกรรมแบบเพียบเกี่ยมมินมัดแพ็กเกอร์ร่วมมันอ้อที่ชลายชลองเคลียร์จะวิ่งจะมองเรื่องเซ็งเซ็งอันนี้อัพที่อาจจะนั้นนี้ในคนสร้างจากนี้คล้ายคล้ายคนสร้างช่วยที่หลายบางนะคืออัพมินเท่าไหร่ที่บ้านเราไปจะไลค์จำกว่าเฟซบุ๊กคนสร้างจะประมาณนั้นไม่ใช่เฟซบุ๊กเติมดังให้เรื่องจังจังนึงคนสร้างอันนั้นจำใบประมาณชั่วใบเท่าเทียบเหมือนจังมาชั่วใบคล้ายขนมแต่ง่วยปิดประกอบคือเอาเรียนการบอชนาตรมตรึงดาวเสร็จโดยจะติดความแต่กวาดคลายกวาดกิดแหวกกวาดเหมือนเฮียนบอชนาดีจังคือกวาดเสาอย่างมาดูเยอะเนี่ยดักน้อมนะคลังคือคลังดอยซาคาความโตรปีปะเจียรีไทยบ่ยังมีการควบคุมปีปีที่เรียกจึงอัพคลายการประกวดไปแจ้งเนี่ยจึงอัพคลายมีการปอชนาตรมตรึงเนี่ยการดูคนสายคลายคลายการประกวดไปแจ้งคลายการปอชนาตรมตรึงกวาดบ้านเสร็จเยอะกองกำลังประดับอาวุธเครื่องกวาดประมาณเนี่ยโกนใจกวาดเลยส่งไปถึงกองกำลังประดับแต่วันนั้นกวาดชกตกจะเพี้ยกวาดเถื่อนเลือกโกนใจโกนขโมยไอ้กวาดไปพูดจะเฮียนอะไรโยนเลยเชียงปางของเพียงนิวเอากองกำลังประดับอาวุธผมสตาร์ทเหมือนเชี่ยจนประกาศหรือจนประกาศเหมือนเชี่ยเอามั่งสำลักเหมือนเชี่ยพวกรถสโลตรองแต่เครื่องกรองแต่เตรียมเตี้ยเซ็ตสไลด์เพียบเตรียมเตี้ยจุดติดทว่าทัวร์ปฏิกรรมโดยสัมเตวิธีอาหารแซ่สมไอบองกองกองกำลังประดับอาวุธกรมสตาร์ทเหมือนเชี่ยพวกจนประกาศเตือนสำลักมาเครื่องไอสมบองกองชอข้างเหมือนเชี่ยเรียก้มชอข้างจนประกาศอะไรนั่นคนสร้างกวาดให้อะกวาดจะรับตัวจะรับไอ้กวาดบังตบต่ำลังถนนรักษาแต่โกนใจกวาดแต่เนี่ยกวาดแต่ประมาณเนี่ยครัวกรมครัวซากวาดนั่งมีในคากวาดให้เหมือนกันกวาดคลายส่งไปแต่เรื่องนี้มันแบนคลายแต่ซ้ำแรงซีชั่วซ้ำแรงซีรูปทอดซ้ำแรงซีสำเร็งซ้ำแรงซีสระเมาซ้ำแรงซีแต่กวาดคลายแต่เมื่อกวาดเสื้อแรงลูกกำสุขาปีกวนตเนียเกียตั้งลูกอาศิษย์ได้สำรักตรากาอาจองระบบกวาดยืนตั้งปกวดไปใจเนื้อเลือดตึกได้ประเทศกัมพูชีต่ออักเนียตั้งอันตรายจิตมาช่วยเมื่อกาบชนาตรมตรึงตั้งแต่กวาดตัดเฮียเน่จังจังกาปิดประชอมุกประชอจมวยนาการปิดกวาดเหมือนเฮียเน่กาปิดคือกีสอบกวาดตูเตียงประเทศน้ำมันก็สกมันแน่นแปะกระดาโดยการปีปอนต์ตัดไปปีปอนต์ตัดผมไปนี่คือกีสอบกวาดตูเตียงประเทศหายเอาไว้ถึงกวาดเรียบจำสุชาติละเขาเอากีมาแอดออฟกีมาทอดรูปไอจุ้ยกวาดติงอ่ะไลค์คลายเฟซบุ๊กเอากีบังแกนันนี้คลายวิตามินในก็จะซักบางแห่งซาดิจิตคือคนสร้างเชื่อมมนุษย์คลายทั่วเอาไว้คือคลายบันลำระหดบัดถ้าลูกมีดำเนินเอาไว้ทำไมเตะตรงแต่ดังบันดังระบบลูกแต่การกรมหุ่นเฟซบุ๊กบัดมือเมียนคือถ้าฉบับอเมริกันดำเนินเอากรมหุ่นอเมริกันได้เมียนที่ตั้งในเลือดตึกในสหรัฐอเมริกาโดยแต่ตอนวันเมียนตินในเอาไว้เตะตรงตัวนึงการเงี้ยระบบกีอาชีพระบบกีให้ตัวอาชีพนึงนอมมอกในเพียบอายุติดทว่าโดยเฉพาะรูปขยมในประเทศกัมพูชีตัวคนสายประดังทางขยมบริหารเกก็ปีพวกขยมบันเลือดล้างเลือดตระนักถากว่าติ่งลายคล้ายกว่าเอาเก็บบันแกนนี้คล้ายเราไปความตรอกว่าระเบียบคล้ายระเบียบเท่าเทียบกวาดดังทาพยมบริหารเกวาดบนใต้เฟซบุ๊กที่อาจดังที่อาจดังทางลูกคนสั้นติ้งไลค์คล้ายลูกคนสั้นกวาดใจจมไม้โดยประมาณโดยมวยทั้งไงกวาดใจมวยเมินปรามกวนดอลลาร์อเมริกมวยทั้งไงมวยเมินปรามกวนเลยนึกกวาดบังเอาอย่างเฟซบุ๊กโดยใช้เฟซบุ๊กเก็บดังกวาดเหมือนอายเลียบังไงกวาดจมไม้หยอกเลยเจี๊ยบหยอกแต่จมไม้กวาดทางอัตเตกว่าทางพี่น้องบริหารเกว่าคนใต้ Facebook ได้แต่ตัวเลยปีกว่าเนาะไอ้บรรจักษ์ท่ากว่าจะนายแม้นในจังไหนเอาจาก Facebook ที่ไอ้บรรจักษ์ท่ากี่บ้านแต่ตัวเลยนั่งแม้นพวกผมมีแต่ปีเนี้ยดังเปิดประกอบคนสร้างให้นั่ง Facebook พวกคนสร้างปัจจัยสร้าง Facebook ไอ้บรรจักษ์ท่าเอาไว้ในสำเร็จสิ่งนั้นในเจ๊คือจิกาเป็น
បាទលោកសំរងស៊ីឥឡូវតាក់ទងទៅនឹងអ្វីដែលលោកសំរងស៊ីកំពុងតែធ្វើវិញហើយលទ្ធផលដែលទទួលបាននៅពេលនេះលោកបានបង្កើតចលនាសង្គ្រោះជាតិមួយហើយគោលដៅសំខាន់បំផុតនៃចលនាសង្គ្រោះជាតិមួយនឹងគឺថាជំរុញធ្វើបែបណាឲ្យមានការដោះលែងលោកកឹមសុខាហើយលោកប្រហែលជាបានជ្រាបហើយថ្ងៃនេះនៅពេលដែលលោកកឹមសុខាបានជាប់ពន្ធនាគារលើសពី6ខែតាមច្បាប់អនុញ្ញាតរួចទៅហើយនោះស្រាប់តែមានការបន្ថែម6ខែទៀតដាក់ជាប់ឃុំ6ខែទៀតដោយមិនកាត់ក្តីលោកកឹមសុខាសោះតើលោកសំរងស៊ីមានទស្សនៈបែបណាដែរចំពោះការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនព្រមបញ្ជាតុលាការរបស់លោកឲ្យកាត់ក្តីលោកកឹមសុខាសោះនឹងហើយទុកលោកកឹមសុខាឲ្យលើ6ខែហើយជាប់6ខែទៀតនឹងតើលោកមានទស្សនៈបែបណាដែរតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងលេងល្បែងអីដែរពេលនេះនេះសោះឲ្យឃើញថាគាត់ខ្លាចសំរងស៊ីនឹងខ្លាចកឹមសុខាឥឡូវនេះគឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិគាត់រំលាយគណៈបកសង្គ្រោះជាតិគាត់ចាក់លោកគឹមសុខាដាក់គុកតែគាត់មិននឹកស្មានថាគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយដោយខ្ញុំបានបង្កើតចលនាសង្គ្រោះជាតិចលនាសង្គ្រោះជាតិនេះធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញពីមុនគាត់ដេកអត់ទូអេការគណៈបកសង្គ្រោះជាតិកំពុងតែខ្លាំងឡើងខ្លាំងឡើងអញ្ចឹងហើយបានគាត់រំលាយគណៈបកសង្គ្រោះជាតិចាប់លោកកឹមសុខាដាក់គុកគាត់ដេកលក់ស្រួលវិញតែបន្ទាប់ពីខ្ញុំបង្កើតចលនាសង្គ្រោះជាតិឥឡូវនេះគាត់ដេកលែងលក់វិញទៀតហើយគាត់ចងេងចងាដោយខ្មោចចូលវិញទៀតហើយបងប្អូនមើលតែប្រតិកម្មរបស់គាត់ទៅអញ្ចឹងគាត់ធ្វើបាបនរណាបានគាត់ធ្វើបាបគាត់ប្រើតឡាការអាយ៉ងរបស់គាត់នេះហើយមិនមែនទៅលោកកឹមសុខាទេបើជារាជខ្មែររងគ្រោះដោយតឡាការអាយ៉ងនេះគឺតឡាការនេះបំរើតែអ្នកមានអំណាចប្រើអំណាចបដិការអ្នកមានលុយធ្វើបាបមនុស្សស្លូតត្រង់ធ្វើបាបប្រជារាស្ត្រតូចតាចប្រជារាស្ត្រក្រីក្រប្រជារាស្ត្រដែលរងទុក្ខវេទនាដោយសារតឡាការនេះដូច្នេះទាំងលោកកឹមសុខាទាំងខ្ញុំសំរងស៊ីដែលត្រូវតឡាការអាយ៉ងផ្ដំទាទុះដោយអយុត្តិធម៌នេះយើងគ្រាន់តែជានិមិត្តរូបទេគ្រាន់តែដែលគេផ្ដោតអារម្មណ៍មកលើករណីកឹមសុខាករណីសំរងស៊ីតែតាមពិតនោះប្រជាពលរដ្ឋរាប់ម៉ឺនរាប់សែនរាប់លានអ្នកដែលរងគ្រោះដោយតឡាការអាយ៉ងរបស់លោកហ៊ុនសែននេះគាត់ប្រើបានតែតឡាការអាយ៉ងដើម្បីកម្ចាត់គូប្រកួតរបស់គាត់តែគេមើលមកអ្នកក្រៅទាំងប្រជារាស្ត្រខ្មែរទាំងអន្តរជាតិមើលមកឃើញថាលោកហ៊ុនសែនជាមនុស្សកំសាកមនុស្សថោកទាបអាងតែកម្លាំងបាយអាកម្លាំងទ័ពហើយយកតឡាការអាយ៉ងកំចាត់គូប្រកួតរបស់ខ្លួនអត់មានអ្វីគួរឲ្យគោរពទេទោះជាវិញគេមើលងាយស្រុកខ្មែរឥឡូវនេះអន្តរជាតិគេមើលងាយគេថាស្រុកខ្មែរអីក៏ប្រេងផ្សាយមកនេះខ្ញុំឆ្លើយតែវិញថាមិនមែនស្រុកខ្មែរប្រេងផ្សាយទេយើងមានមេដឹកនាំប្រេងផ្សាយលោកហ៊ុនសែនទេប្រេងផ្សាយនោះអញ្ចឹងហើយបានយើងត្រូវស្ដារកិត្តិយសប្រទេសកម្ពុជាកុំឲ្យអន្តរជាតិគេមើលងាយដោយសារលោកហ៊ុនសែននឹងគាត់មានវិជ្ជាថោកទាបបាទបាទលោកសំរងស៊ីបានលើកពីខាងដើមមិញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលនេះកំពុងតែប្រឈមមុខនឹងបញ្ហាធំពីរបញ្ហាទី1គឺប្រជារាស្ត្រខ្មែរមិនមែនកលាស់នគរទេបើតាមប្រសាសន៍របស់លោកសំរងស៊ីថាប្រជារាស្ត្រខ្មែរមិននគរតែម្ដងដែលមិនពេញចិត្តនឹងលោកហ៊ុនសែនកត្តាទី2ទៀតគឺថាសហគមន៍អន្តរជាតិក៏មិនពេញចិត្តដែរដាក់គំនាបហើយនឹងកាត់ការលោកហ៊ុនសែនចោលទៀតតើចំណុចពីរនេះវាគ្រប់គ្រាន់ណាស់ទៅហើយក្នុងការដែលអតនកម្មលោកហ៊ុនសែនហេតុអីចាំបាច់តែចរចាជាមួយលោកហ៊ុនសែនទៅអីបើប្រជារាស្ត្រមិនគ្រប់គ្រងលោកអាចនឹងធ្លាក់ឆ្នោតហើយបើសិនជាហើយណាមួយទៀតធ្លាក់ឆ្នោតហើយអន្តរជាតិមិនរាប់រងកាត់កាល់ចោលទៀតហេតុអីចាំបាច់ត្រូវចរចាជាមួយនឹងមនុស្សដែលលោកសំរងស៊ីពោលពាក្យមិញថាចងេងចងាងហើយដូចខ្មោចចូលនោះបាទខ្ញុំចង់ឲ្យច្រកទៅគាត់មួយខ្ញុំមិនចង់ឲ្យខ្មែរណាចាត់ទុកខ្មែរគ្នាឯងជាសត្រូវទេយើងត្រូវតែរកដំណោះស្រាយដោយសន្តិវិធីយើងត្រូវតែចរចាឲ្យគាត់ចេញដោយស្ម័គ្រចិត្តទៅគាត់នៅសល់ភាពថ្លៃថ្នូរបន្តិចនៅសល់កិត្តិយសតែបន្តិច
quạt trời đại chiến ở cả nâng bởi miền ca trò cha bởi miền ca mình men ông đại chiến thuê trong đại chiến xa xây ông đại chiến thuê chiến nhạc chiến ni thuê chiến ở nhà cả đá hơi thuê chiến nhạc chiến ni được chứ quạt mình thấy thấy bởi riêng ba trời ở quạt tránh ông đại chiến cái chiến ni sẽ bắt được thiệp rồi bắt quạt chiến ni sẽ lấy phim là bắt quạt ở quạt tục lấy quạt ban môi trường luôn đó là lấy để ban mọc vì ca nuôi chiên nhưng mình từ rộ rừng quạt đây quạt bằng phàng chiên cho nó quạt thư bạc đi cho nó quạt bằng môi lấy ban cho nó tại nhưng tục ở quạt do lấy pra lấy môi trường này chắc nó lấy để quạt ban bằng môi ban vì ca nuôi chiên bằng phàng chiên lúc chiên ấy quạt tục môi trường này chắc được chứ đấy, nâng ngã chuyển ca chỉ nia cho cha ở quạt cho chết ở sàn tệ vị thi, đam tây chỉ nia cùng ở biên cá ở vùng hồ chiêm ở biên khmer nâng khmer ở đây để dừng thôi từ ở nâng cứ trong ao chuyển biên cá biên chi khmer sọc sùi khmer chiết biên cá ở vùng hồ chiêm nâng hai ở đây để chiêm trong bàn tam để giả ca cho cha bạn lục xăm này xì cao, bị sao bắt đầu muốn đi khiêm bàn chùm khiêm bàn sầm phi trong bàn dục bò tết sơn nã rộp bò nẹt vị phi này dục bài mình nẹt cứ lục giang sang cô má thay thế bất tài lục chi mình trai chọn phù hợp rub này cận nã pạ GDP cứ cận nã pạ bị chia thập tài mua là than có phần tài lục có chia nẹt chùm niêng phần này bị chia sang này dục bài mới rub đại lục cam lấy cả tăng tiền lục nơi miền chỉ vật mà lấy tài để chặt tốt thay chỉ riêng cho bong แต่ต้องตึกนองเรื่องจอจาจมวยลูกซามเรนซีนี่ลูกบันเดจองสร้างกบมาบานมีนภาษาแบบนี้ทากันณปะประชังนั่งมีนจุมโฮมาดองกระดามาดองตะเจียงลบโลลบโลลบโลดิฉันให้มานเจี๋ยมันอาจอจาไอจมวยลูกนิยรัตน์มาไตรฮุนแซนบานลูกทาหรือมวยก็ดาตัวกระดาเออกระดาแต่ละโฮแต่มาดองหรือมวยก็บัดทาตะเจียงตะเจียงแต่มาดองดามาดองตะเจียงมาดองกระดาให้ลบโลลบโลยังให้มานเจี๋ยฟื้นอวิญญาประชาให้ทั้งนี้ก็ยืมมาลือสำเดียร์บอลูกนิยรัตน์มนตรีฮุนไซน์ได้ลูกทับเบอร์เซนจีจัดตกลูกทายจีมันดูอ่อนจัดตกลูกจีมันดูมันเมียนน้ำไหลกรุ๊ปกร้อนตาเมื่อจอจ่าจีมวยลูกแต่ไอ้เบอร์เซนจีลูกจีมันดูอ่อนหนึ่งดูชนิดตาให้ลูกกบานลูกนิยรัตน์มนตรีฮุนไซน์ก็เบียนภาษาติดได้ทักเมียนเปลนามุ้ยแต่อาจเมียนจอกาจอจ่ากรอมกาอันตรากุ้มกรอมกาถึงเนียปีอันตรายจิตดูจีไก่โปร่งเปลี่ยนสันติเพียบตีกรองปารีจีลึกตีปีนั้นมีหลายตาหนึ่งมีนเจาะเจงแบบนาแต่ได้ลูกซามเรนซีในปีได้ลูกลือภาษาหรือบอลลูกนี่รอดมาเตรฮุนไซน์แบบนี้ฮะถ้าตีมวยกลมจัดตกถ้าลูกจีมันดูอ่อนแบบหนึ่งยังจอจ่าถือไอ้จีมวยมันดูอ่อนตีปีติดมีนเตกาจอจ่ากร้องกระสายพลังอันตรายจิตกร้องการจูงใจแบบอันตรายจิตจุดมือหน้าได้ลูกอายโยกหมกฟื้นบานเบอร์เซนเชียลูกชายตอบตือโรคดมนาสไลจมพูหาวัยได้ลูกฮุนไซน์บานประกาศไงนี่บ้างnhưng mà thì gì hỏi ở bên mình nhỉ cho cha nó ăn sai đứa và trên là bắp hay bên trên là bắp nên là pia được trong nước là ở bên mình rồi mui ở lục khôn sai cho chen đòi khôn ái đòi mặt chất đòi sang tệ vị trí về ní rồi mui vừa quạt nơi khai ở nơi chết nơi quạt nơi vừa cho bốc à vừa cho bốc sa tha la ca can cái đại lang đại lang đại lang hay con chua con cầm lang và đạp ở bút con chua cái nắp bạc quạt nó còn miên mà luôn mình sờ bài chân ai vì bố con chua cái nắp bạc chỉ chốt miên nè sờ láng chiết chán nè hay cái khơi thả đục con sai nó quạt chơi chơi khô hè quạt bằng phan chiết quạt thưa quạt và chia ria quạt bằng phan đặt thịt và chia cho vào tay quạt thưa thôi khác bắt quan đó kết thể vua của thiên cao của chiến không chưa khả năng bạc chỉ cho nó có khi miếng cha vô đăng không đai làm thể kim mình hiên để chi hay thay tiền sản tiết vì ông đã chiến thay tiết còn tịnh đó dương là khơi nhá để can là cái đai lán về nâng độ quân sản thời tài kim mình định thời tài chọn đời kim bằng không à lấy nâng chọn xuống xuống trong ba cây ai của phần nâng vượt qua mình phòng sát vượt qua mình phòng giờ tiết anh nó sẽ có chắc là nó viết ra rồi bắt bắt từ chỉ giang mấy bắt từ tôi khó thể tôi ai được บาทสมอคุณลูกซามเรนซีได้บานพระดอสุพีพระดอลาซีสไรนีเวลีนี่บาทคิมบาทสุ่มจุบิบเลียงสมอคุณ
មកលោកនេះជាទីមេត្រីក្រុមមេធាវីការពារក្តីឲ្យលោកប្រធានគណៈបកសង្គ្រោះជាតិកំសុខានិងប្តឹងឧទ្ធរណ៍ចំពោះដីការសម្រេចបន្តឃុំខ្លួនកូនក្តីរបស់ខ្លួនដើម្បីធានាឲ្យសាលាឧទ្ធរណ៍ទាត់ចោលដីការសម្រេចនេះមេធាវីមួយរូបក្នុងចំណោមមេធាវីជាច្រើនរូបរបស់លោកកំសុខាគឺអ្នកស្រីមេងសុភារីបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី5ខែមីនានេះថាក្រុមមេធាវីជំទាស់ដាច់ខាតចំពោះដីការសម្រេចបន្តឃុំខ្លួននេះដែលហេតុថាដីការសម្រេចនេះធ្វើឡើងដោយក្តីអយុត្តិធម៌បំផុតនិងមិនត្រឹមត្រូវតាមច្បាប់ឡើយចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញគឺលោកគីរិទ្ធីនិងលោកសៀងសុកព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី5ខែមីនានេះបានទៅសាកសួរលោកកឹមសុខានៅពន្ធនាគារត្រពាំងផ្លុងជាប់ព្រំដែនប្រទេសវៀតណាមខេត្តត្បូងឃ្មុំហើយសម្រេចបន្តឃុំខ្លួនលោកកឹមសុខាចំនួន6ខែទៀតដោយលើកហេតុផលថាការស៊ើបអង្កេត6ខែកន្លងមកនេះមិនទាន់គ្រប់ជ្រុងជ្រោយហេតុនេះត្រូវបន្តឃុំខ្លួនលោកកឹមសុខាដើម្បីស៊ើបអង្កេតបន្តក៏ប៉ុន្តែក្រុមមេធាវីមិនអាចទទួលយកបានឡើយចំពោះមូលហេតុនេះអ្នកស្រីមេងសុភារីអះអាងថាលោកកឹមសុខាមិនដែលបានប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌណាមួយដោយការចោទប្រកាន់ឡើយហេតុនេះគ្មានហេតុផលណាមួយដើម្បីរក្សាទុកលោកកឹមសុខាក្នុងមន្ទីរឃុំឃាំងដើម្បីស៊ើបអង្កេតបន្តនោះឡើយបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍មួយជាមួយអ្នកស្រីមេងសុភារីបាទខ្ញុំបាទសូមជម្រាបសួរបាទជាជំរាបសួរលោកជនច័ន្ទបុត្របាទខ្ញុំនឹងឯកសហការីយើងបានតាក់ទងអ្នកស្រីរួចហើយអ្នកស្រីថាក្រុមមេធាវីនឹងមិនព្រមសោះឡើយហើយតើការដែលមិនព្រមនេះតើនឹងធ្វើអីទៀតដើម្បីឲ្យព្រមបានពីព្រោះថាបើតាមច្បាប់គេមានសិទ្ធិក្នុងការឃុំខ្លួន6ខែទៀតជាបន្តតើហេតុអីទៅដែលគេមិនកាត់ក្តីលោកកឹមសុខានៅពេលនេះនោះបាទចាដោយសារតែអំឡុងពេលនេះហើយជាពិសេសគឺកិច្ចការដែលយើងទៅព្រឹកមិញគឺដើម្បីធ្វើនីតិវិធីដែលហៅថាសកម្មភាពការបន្ថែមតកតងទៅនឹងការពន្យាពេលនៃការឃុំខ្លួនបណ្ដោះអាសន្នមិនមែនជាសកម្មភាពលើអង្គសេចក្តីនោះទេចាហើយដោយសារតែការសម្រេចរបស់ចៅក្រមស៊ើបសួរបានសម្រេចបន្តពន្យាពេលនៃការឃុំខ្លួនលើកូនក្តីយើងខ្ញុំជាបន្តទៀតដូច្នេះហើយក្រុមមេធាវីយើងខ្ញុំនឹងធ្វើការរៀបចំពាក្យបណ្ដឹងដើម្បីបណ្ដឹងទៅសភាស៊ើបសួរនៃសាលាតោដើម្បីឲ្យធ្វើការពិនិត្យពិចារណាទៅលើសេចក្តីសម្រេចរបស់ចៅក្រមស៊ើបសួរឡើងវិញចា៎បាទតើការដោះលែងលោកកឹមសុខានឹងធ្វើឲ្យប៉ះពាល់អីខ្លះដល់សង្គមបានហាក់ដូចជាគេមិនព្រមដោះលែងគាត់សោះបាទឲ្យនៅក្រៅឃុំសោះបែបនេះមែនតើយើងខ្ញុំដែលជាក្រុមមេធាវីវិញយល់ឃើញថាការដែលឃុំខ្លួនលោកកឹមសុខាទៅវិញទេដែលមានផលប៉ះពាល់ជាអវិជ្ជមានមកដល់ប្រទេសកម្ពុជាយើងហើយបើសិនបើមានការដោះលែងគាត់នឹងគឺយើងខ្ញុំយល់ឃើញថាมันមានផលប៉ះពាល់ទៅវិញទេជាក់ស្ដែងយើងឃើញថាបន្ទាប់ពីមានការចាប់និងឃុំខ្លួនកូនប្តីយើងខ្ញុំមកប្រទេសកម្ពុជារបស់យើងបានរងនៅគំនិតពីសហគមន៍ជាតិក៏ដូចជាសហគមន៍អន្តរជាតិជាច្រើនជាពិសេសនោះគឺមានការកាត់ជំនួយមួយចំនួនមកលើប្រទេសកម្ពុជារបស់យើងហើយការកាត់ជំនួយនេះបានប៉ះពាល់ខ្លាំងណាស់មកដល់ប្រជាពលរដ្ឋយើងហើយគឺដោយសារតែមូលហេតុនៃការឃុំខ្លួនកូនក្តីយើងខ្ញុំហើយវាមិនមែនជានេះគឺជារឿងមួយដែលសោកស្ដាយដែលសហគមន៍អន្តរជាតិមានការកាត់ជំនួយក៏ប៉ុន្តែគេក៏ទាមទារឲ្យយើងមានការគោរពនៅលទ្ធិប្រជាធិបតេយ្យផងដែរហើយក្នុងនោះដោយសារតែបញ្ហាការឃុំខ្លួនកូនក្តីយើងខ្ញុំដូច្នេះយើងខ្ញុំយល់ឃើញថាការឃុំខ្លួនកូនក្តីយើងខ្ញុំគ្មានផលចំណេញមកដល់ប្រទេសកម្ពុជាទេប៉ុន្តែជួយទៅវិញធ្វើឲ្យប្រទេសកម្ពុជារបស់យើងខាតហើយជាពិសេសនោះទៀតបញ្ហាផ្ទាល់ខ្លួនរបស់គាត់គឺតាក់ទងទៅនឹងបញ្ហាសុខភាពយើងឃើញថាដោយសារតែគាត់នៅក្នុងសន្តិនិកាគាត់មិនអាចធ្វើការតាមដានចំណិតនឹងការព្យាបាលសុខភាពរបស់គាត់បានទេហើយធ្វើឲ្យអាការៈសុខភាពរបស់គាត់នឹងបច្ចុប្បន្នมันដូចស្ថានភាពកាលពីមុននោះទេគាត់មានស្ថានភាពទ្រុឌទ្រោមជាងមុនដោយសារតែបញ្ហាជំងឺឆ្អឹងគិតសរសៃនៅស្មាខាងឆ្វេងរបស់គាត់ក៏ដូចជាបញ្ហាជំងឺបញ្ហាលើឈាមក៏ដូចជាទឹកនោមផ្អែមផងដែរដែលពីព្រោះដោយសារការនៅក្នុងបន្ទនីគាគាត់មិនបានទទួលនៅការព្យាបាលត្រឹមត្រូវឬក៏ដូចជាមិនបានទទួលការពិនិត្យវិច័យពីគ្រូពេទ្យដែលមានជំនាញឯកទេស
ត្រឹមត្រូវផងដែរចា៎បាទគាត់ប៉ុន្តែយ៉ាងណាក៏ដោយជួបខ្ញុំបានលឺហើយអំពីរឿងថាគ្មានពេទ្យព្យាបាលត្រឹមត្រូវនៅក្នុងនឹងហើយខ្ញុំក៏បានសម្ភាសអ្នកដែលធ្លាប់ជាប់ពន្ធនាគារនឹងដែរនៅតាពាំងផ្លុងនឹងដែរអ្នកជាប់ពន្ធនាគារបានប្រាប់អាស៊ីសេរីថាការពិតនឹងមិនមានគ្រូពេទ្យជំនាញឯណាប្រចាំការនៅពេទ្យនឹងទេហើយគ្រូពេទ្យដែលមើលជំងឺនឹងគឺជាគ្រូពេទ្យដែលអ្នកជាប់ពន្ធនាគារដូចគ្នាគ្រា
ជំងឺនេះតើបើសិនជាមិនមានការពិនិត្យតាមដានពីគ្រូពេទ្យទេតែយ៉ាងហោចណាស់អាចបញ្ជូនថ្នាំពេទ្យជូនលោកកឹមសុខាបានប្រសាទៀងទាត់ដែរទេបាទ នៅសារតែការៈនៃជំងឺរបស់គាត់ឡើងចុះមិនប្រកដីហើយក៏មិនទៀងទាត់ដូច្នេះហើយការដែលគាត់ប្រើប្រាស់ថ្នាំហ្នឹងគឺប្រើប្រាស់ថ្នាំដោយការយល់ឃើញរបស់គាត់ផងហើយអត់មានការផ្ដល់យោបល់ពីពេទ្យជំនាញដូច្នេះយើងមានការព្រួយបារម្ភអំពីបញ្ហាសុខភាពរបស់គាត់ហើយសម័យខ្លួនគាត់ផ្ទាល់ក៏គាត់មានការព្រួយបារម្ភខ្លាចថាបញ្ហាសុខភាពរបស់គាត់កាន់តែដុនដាបខ្លាំងជាងនឹងវិវត្តធ្វើឲ្យគាត់ កាន់តែធ្ងន់ធ្ងរជាងនឹងហើយគាត់ក៏នៅតែទាមទារសុំឲ្យគាត់នឹងអាចនៅក្រៅឃុំចាដើម្បីឲ្យមានការវះកាត់ពីវិជ្ជបណ្ឌិតដែលមានជំនាញជាពិសេសគឺវិជ្ជបណ្ឌិតដែលចេញវិជ្ជបញ្ជាឲ្យគាត់ធ្វើការវះកាត់គឺវិជ្ជបណ្ឌិតនៅសហបុរីពីព្រោះគាត់មានជំនាញទុកចិត្តលើវិជ្ជបណ្ឌិតនៅទីនោះហើយមន្ទីរពេទ្យនៅទីនោះក៏យើងឃើញថាជាមន្ទីរពេទ្យដែលមានការទទួលស្គាល់ នៅលើពិភពលោកហើយយើងក៏ឃើញថាមានថ្នាក់ដឹកនាំខ្មែរយើងមួយចំនួនក៏បានទៅធ្វើការព្យាបាលនៅទីនោះដោយសារតែមានទំនុកចិត្តលើពេទ្យផងដែរចា៎បាទតាមពិតក្រមមេធាវីព្យាយាមណាស់ក្នុងការសុំឲ្យនៅក្រៅឃុំសុំឲ្យចេញមកព្យាបាលអីជាដើមក៏ប៉ុន្តែទីបំផុតគឺតឡាការតែងតែបដិសេធជានិច្ចតើមានផែនការណាមួយដើម្បីសុំយកវិជ្ជបណ្ឌិតពីខាងក្រៅដើម្បីទៅតាមដានជំងឺរបស់លោកម្ដងម្កាលនៅក្នុងពន្ធនាគារដែរទេបាទ ទុកខាងការយកវិជ្ជបណ្ឌិតទៅព្យាបាលនៅទីនោះយើងមិនទាន់មានទេតែបញ្ហានៅចំពោះមុខក៏ដូចជាការឯកភាពពីកូនក្តីផងដែរគឺថាគាត់ទាមទារសូមឲ្យមានការពិនិត្យព្យាបាលនៅទីពេទ្យវិជ្ជបណ្ឌិតដែលបានចេញវិជ្ជបញ្ជាឲ្យគាត់វះកាត់ចា៎បាទអរគុណព្រឹកមិញនេះតើអ្នកស្រីមេងសុភារីបានអញ្ជើញទៅស្ដាប់ការសាកសួររបស់ចៅក្រមសុភសួរគីរិទ្ធីហើយនិងពេទ្យរាជអញ្ញារងសៀងសុកដែរទេបាទនៅក្នុងពន្ធនាគារ ចាខ្ញុំបានចូលរួមនៅក្នុងហ្នឹងគឺមានមេធាវីប៉ុលនេះរួមទាំងខ្ញុំផងចាចូលរួមនៅក្នុងនីតិវិធីការពិគ្រោះតើគេសួរបែបណាអីបែបណាបានពីបំផុតសម្រេចថាមិនទាន់យកជាការអីបានមិនទាន់មានភស្តុតាងគ្រប់គ្រាន់នៅស៊ើបអង្កេតបន្តទៀតហ្នឹងហើយរហូតដល់ដាក់6ខែទៀតហ្នឹងបាទមិនមែនទេនីតិវិធីនៃការសាកសួរបែបហ្នឹងទេដោយសារដូចខ្ញុំបានជម្រាបមិញអញ្ចឹងគឺនីតិវិធីតកតង ទៅនឹងសវនាការនៃការសវនាការបឋមដែលអំពីការគុំគុំបណ្ដោះអាសន្នហើយចំពោះនីតិវិធីលំអិតការចែកគ្នាលំអិតហ្នឹងគឺខ្ញុំសូមមិនអាចជម្រាបបានទេពីព្រោះពាក់ព័ន្ធនឹងជីវិតរបស់មេធាវីចា៎បាទអរគុណតើខាងលោកកឹមសុខាខាងមេធាវីមានបានធានាអីខ្លះដែរទេដល់តុលាការដើម្បីសូមឲ្យមានការដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្ននេះបាទ ថាមេធាវីយើងខ្ញុំយល់ឃើញថាបើសិនជាការស៊ើបអង្កេតអត់ទាន់ចប់មិនទាន់គ្រប់ជ្រុងជ្រោយនោះទេយើងខ្ញុំយល់ឃើញថាតុលាការអាចមានបន្តការស៊ើបអង្កេតបានបន្តទៀតចុះក៏ប៉ុន្តែបញ្ហាសំខាន់បញ្ហាចម្បងនៃចំពោះមុខបច្ចុប្បន្នគឺដោយសារស្ថានភាពសុខភាពកូនក្តីយើងខ្ញុំដូច្នេះការដែលឲ្យកូនក្តីយើងខ្ញុំនៅក្រៅឃុំតទៀតឬក៏មិនបន្តការឃុំខ្លួនហើយនៅតែបន្តការស៊ើបអង្កេតទៀតនោះគឺជាជំរើសមួយដ៏ល្អប
nâng xa ca tha nâng chô nâng không đi kệ vị thi bỏ tà lá các cục ca có hai tưởng ở hai quát nâng mình kết dây tê hai chì rươi rươi cả lòng mà quát có thơ lọc bàn gặp mò mê tì vi dương đập về để chụp xuống sọc tục đáy quát bàn chì nhiệt tha thường quát tối quát cũng tha lai ai quát rốt kích cũng tha lai quát rốt kích lại quát rốt kích mà tụ bây chì ai quát rốt kích có quát mừng được cho mình tự khôn có đôi chìa cho chìa phụ rắc mai đại trả vừa quát nơi đại châu rùm cho mùi anh tự lạc ca tự đại bạn ơn anh hạng
បាទតើជំហានបន្ទាប់ក្រមេធាវីនឹងធ្វើអីទៀតជាពិសេសតឡាការកម្ពូលនឹងជំនុំជម្រះរឿងក្តីរបស់លោកកឹមសុខាម្ដងទៀតហើយតើនឹងមានអ្វីកើតឡើងតែទេបាទជំហានបន្ទាប់នឹងមានអ្វីកើតឡើងបាទ ខ្ញុំបានជម្រាបចឹងថានឹងស្ដឹងចំទាស់ទៅនឹងសេចក្តីសម្រេចរបស់ចក្រមសួតទៅសភាសួតសួរនៃសាលាតំបន់ដើម្បីធ្វើការពិនិត្យឡើងវិញទៅលើសេចក្តីសម្រេចរបស់ចក្រមសួតសួរនៃសាលាដំបងហើយបើសិនជាតុលាការយើងនិយាយមកថាបើមានមនុស្សធម៌ពីព្រោះពេលនេះគឺគាត់មានជំងឺហើយគាត់ក៏មិនចិញ្ចឹមជាប់ចោលដែរហើយជាគោលការណ៍គឺថាជំងឺ ចោតត្រូវតែមានសេរីភាពតាមមាត្រា238នៃក្រមនីតិវិធីពលរដ្ឋក៏ដូចជាមាត្រា31នៃរដ្ឋធម្មនុញ្ញផងដែរចា៎ដូច្នេះពេលនេះគាត់កំពុងមានជំងឺផងគួរតែធ្វើការពិចារណាឲ្យគាត់បាននៅក្រៅឃុំជាបណ្ដោះអាសន្នហើយជាពិសេសហ្នឹងគឺថានៅថ្ងៃទី9ខែមិនិលខាងមុខឆាប់ៗហ្នឹងនឹងមានសវនាការ ແຕ່ຕ້ອງຕຶງນັງການສົມເນີກາຄົມຂອງສະພາເສດສູ່ໃນຕະຫຼາການຄົມພູພອງໄດ້ໃຫ້ສົມສະຫນາງឲ្យມີການຢ່າງຫາຍນະບານດອສເລງគាត់ມັນໃນກາຄົມທີ່ບັນດາຊັ້ນດັ່ງໃດគាត់ມີອາກາດຂອງການເຕີບຊີບາຈຸມືບາດສົມອໍຄຸນແນ່ໄຊເມງສຸພິຣີຂ້ອຍບາດສົມຈຸມລຽນຕະຕຣັມນີ້ບາດ អគុណចាស់ជំរាបលាបាទលោកនាងជាទីមេត្រីប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាត្រូវបានរបបលោកហ៊ុនសែនដោយលោកនាងបានជ្រាបហើយចាប់ឃុំខ្លួនហើយចោទពីបទក្បត់ជាតិអរិយាពេលជាង6ខែហើយកាលពីនៅមានសេរីភាពលោកកឹមសុខាបានថ្លែងសារនយោបាយសំខាន់មួយចំនួនដោយរិះគន់ទៅលើប្រព័ន្ធយុត្តិធម៌សន្តិភាពសេរីភាពលទ្ធិប្រជាធិបតេយ្យនិងភាពមិនប្រក្រតីមួយចំនួនសូមជួយលោកនាងស្ដាប់សម្រងប្រសាសន៍សារនយោបាយនិងការបដិញ្ញារបស់លោកកឹម
លំនឹងថាយើងកំពុងតែជួបប្រទះនឹងការលំបាកខាងផ្នែកបច្ចេកទេសសូមអធិស្ឋានចំពោះការរអាក់រអួលនេះយើងខ្ញុំសូមជម្រាបជូនលំនឹងថាយើងកំពុងតែជួបប្រទះនឹងការលំបាកខាងផ្នែកបច្ចេកទេសសូមអធិស្ឋានអ្នកស្រីទេវនីនោះឡើយសកម្មជនដីធ្លីតំបន់បង្កក់លោកច័ន្ទពុទ្ធិស័កអះអាងថាលោកគង់ចម្រើនមន្ត្រីខុទ្ទកាល័យរបស់លោកហ៊ុនសែនបញ្ជាក់ថាដើម្បីឲ្យញាតិនោះត្រឹមត្រូវតាមកិច្ចការរដ្ឋបាលលុះត្រាតែសាច់ញាតិរបស់អ្នកស្រីទេវនីភ្ជាប់សាលក្រមស្ថាពររបស់តុលាការកំពូលនៅក្នុងញាតិនោះសិន លោកច័ន្ទពុទ្ធិស័កអះអាងថាគោលបំណងរបស់សាច់ញាតិអ្នកស្រីទេវនីនិងពលរដ្ឋតំបន់បង្កក់ដែលទៅដាក់ញត្តិនៅខុទ្ទកាល័យរបស់លោកហ៊ុនសែននៅព្រឹកថ្ងៃទី 5 ខែមិនិនាដើម្បីស្នើសុំឲ្យលោកនាយករដ្ឋមន្ត្រីអន្តរាគមន៍ដោះលែងតំណែងរបស់ពួកគេក្នុងទិវាសិទ្ធិនារី 8 មិនិនាគោលបំណងដើម្បីឲ្យសំណាក់នឹងមានការលើកលែងទោសដល់អ្នកស្រីទេវនីក៏ដូចជាដំណោះដោះស្រាយដីធ្លីដែលសល់ទីទួយហ្នឹងណាយកទៅទៅពីគូសានគេអញ្ចឹងគេចង់ឲ្យគាត់ដោះលែងអ្នកស្រីទេវនីដែលជាស្រីហ្នឹងចំពេលដែលពិភពលោកដែលរួមមានប្រទេសកម្ពុជាផងដែរប្រពៃវិសិទ្ធិនារីអន្តរជាតិដែលចូលមកដល់ថ្ងៃទី 8 មីនានេះហ្នឹង អ្នកស្រីទេវនីត្រូវបានអាជ្ញាធរចោទប្រកាន់ពីបទបង្ករបួសស្នាមទៅលើក្រុមសន្តិសុខខណ្ឌដូនពេញជាបរិសុទ្ធចំនួន 2 នាក់នៅម្ដងវិមានឯករាជ្យមុខភូមិមកគ្រឹះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរហូតមកទល់ពេលនេះអ្នកស្រីជាប់ពន្ធនាគារជិត 2 ឆ្នាំ2018អាជ្ញាធរបានចាប់និងឃុំខ្លួនអ្នកស្រីទេវនីតាំងពីខែសីហាឆ្នាំ2016ខណៈអ្នកស្រីកំពុងធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទាមទារឲ្យមានការដោះលែងមន្ត្រីអាតហុកបួនរូបនិងមន្ត្រីគយជបមួយរូបរួមទាំងជំរុញឲ្យរដ្ឋាភិបាលវិចមុខអ្នកនៅពីក្រោយនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីតុលាការកំពូលកាលពីព្រឹកថ្ងៃទី 7 ខែកុម្ភៈបានបើកសវនាការនិងប្រកាសសម្រេចដំណកលសាលក្រមតុលាការថ្នាក់ក្រោមដោយផ្ដន្ទាទោសអ្នកស្រីទេវនីឲ្យជាប់ពន្ធនាគារ 2 ឆ្នាំកន្លះដដែលទាក់ទងទៅនឹងករណីបង្ករបួសស្នាមទៅលើក្រុមសន្តិសុខខណ្ឌដូនពេញនៅក្បែរវិមានឯករាជ្យជិតភូមិមកគ្រឹះលោកនាយករដ្ឋមន្ត្រីកាលពីខែមិនិនាឆ្នាំ 2013
នៅក្នុងសវនាការតុលាការគ្រប់ជាន់ថ្នាក់អ្នកស្រីទេវនីបានប្រាប់តុលាការម្ដងហើយម្ដងទៀតថាគាត់មិនបានប្រព្រឹត្តដោយការចោទប្រកាន់ទេផ្ទុយទៅវិញមានតែក្រុមសន្តិសុខទៅវិញទេដែលប្រព្រឹត្តហិង្សាមកលើក្រុមរបស់អ្នកស្រីរហូតបណ្ដាលឲ្យបាតុកោខ្លះបាក់ដៃបាក់ធ្មេញនិងរបួសជាច្រើនទៀតនៅក្នុងហេតុការណ៍នោះ អ្នកស្រីទេវនីអះអាងថារយៈពេល7ឆ្នាំហើយដែលអ្នកស្រីជាប់ពន្ធនាគារនេះហើយកូនស្រីអាយុ14ឆ្នាំរបស់អ្នកស្រីមានបញ្ហារលាកខួរក្បាលនិងសន្លប់ជាញឹកញាប់រីឯម្ដាយរបស់អ្នកស្រីទើបតែនឹងវះភ្នែកទាំងសងខាងគ្មានអ្នកមើលថែថែមទៀតអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសឹងសែនការណាបានស្នើឲ្យមានការពិចារណាក្នុងការដោះលែងអ្នកស្រីទេវនីព្រោះហេតុផលនៃការចាប់ខ្លួនអ្នកស្រីទេវនីធ្វើឡើងដោយមិនសមស្រប ក្នុងករណីនេះគួរតែផ្ដល់សិទ្ធិសេរីភាពឲ្យលោកស្រីបាននៅក្រៅគុកបាទម្ដាយអ្នកស្រីទេវនីគឺអ្នកស្រីស៊ីហៀបបានប្រាប់ក្រុមអ្នកសារព័ត៌មានទាំងទៅភ្នែកថាពេលនេះគ្រួសាររបស់គាត់កំពុងជួបផលលំបាកជាខ្លាំងដោយសារគាត់និងកូនៗរបស់អ្នកស្រីទេវនីកំពុងមានជំងឺប្រចាំកាយគ្មានអ្នកមើលថែបើទោះបីជាមន្ត្រីខុទ្ទកាល័យមិនព្រមទទួលយកញត្តិប៉ុន្តែអ្នកស្រីស៊ីហៀបអំពាវនាវឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែ
ឯកទេសដែលយើងមិនអាចចាក់សាររបស់លោកកឹមសុខាបានក៏ប៉ុន្តែសូមអញ្ជើញលោកនាងរងចាំស្ដាប់សាររបស់លោកកឹមសុខានៅក្នុងការផ្សាយទូរទស្សន៍របស់យើងដែលនឹងចាប់ផ្ដើមនៅម៉ោង 8:35 នាទីបាទបាទតកតងទៅនឹងលោកកឹមសុខាដែរអ្នកវិភាគមើលឃើញថាប្រធានគណៈបកសង្គ្រោះជាតិកឹមសុខាគឺជាចំណាប់ខ្មាំងនយោបាយមួយដ៏សំខាន់របស់គណៈបកកាន់អំណាចដែលបន្តឃុំខ្លួនលោកបន្តទៀតក្រោយតឡការបានចាប់ឃុំខ្លួនអស់រយៈពេលជាង6ខែមកហើយនោះអ្នកវិភាគពន្យល់ថាតឡការរបស់លោកហ៊ុនសែនបន្តឃុំខ្លួនលោកកឹមសុខានេះនឹងមិនចំណេញអ្វីដល់នយោបាយរបស់គណៈបកកាន់អំណាចឡើយផ្ទុយទៅវិញវាបានធ្វើឲ្យរបបក្រុងភ្នំពេញនឹងទទួលរងសម្ពាធកាន់តែខ្លាំងធ្ងរហើយក៏ធ្វើឲ្យខ្មែរកាន់តែបែកបាក់សាមគ្គីគ្នាដែរបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយបណ្ឌិតមាសនេះដើម្បីតាក់ទងទៅនឹងការសម្រេចឃុំខ្លួនលោកកឹមសុខាបន្ត6ខែតទៅទៀតនេះបាទខ្ញុំបាទសូមជម្រាបសួរលោកមាសនេះបាទលោកមាសនេះបាទបាទសូមជម្រាបសួរលោកខ្ញុំខាងបបបាទសុខសប្បាយលោកបណ្ឌិតបាទបាទជម្រាបសួរបាទបាទលោកបណ្ឌិតថ្ងៃនេះយើងឃើញមានការសម្រេចឃុំខ្លួនបន្តទៀត6ខែទៀតលោកកឹមសុខាហើយជាទូទៅយើងដឹងហើយបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់កាត់ក្តីសូម្បីតែថ្ងៃអាទិត្យថ្ងៃសៅរ៍ថ្ងៃបុណ្យអីក៏ដោយចុះក៏តឡការរបស់លោកនឹងកាត់ក្តីបានភ្លាមដែរហើយភ័ស្តុតាងនឹងគេអាចបង្កើតបានបទអូក្រិតបទចោតប្រកាន់ទាំងឡាយណានឹងគឺថាអាចបង្កើតបានគ្រប់សពបែបយ៉ាងទាំងអស់តើក្នុងករណីលោកកឹមសុខានេះដែលທາງតឡការថាមានបទចោតតែមានភ័ស្តុតាងនឹងគ្រប់គ្រាន់ពីបទក្បត់ជាតិហើយតាមពិតនឹងប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក៏កាត់ទោសរួចទៅហើយហៅថាក្បត់ជាតិកូនស្រីក្បត់ជាតិឪពុកក្បត់ជាតិលោកសំអលោកហ៊ុនសែនផ្ទាល់នឹងក៏កាត់ក្តីរួចទៅហើយហេតុអីក៏ពួកលោកកាត់ក្តីហើយនៅតែមិនអោយតឡាការរបស់លោកកាត់ក្តីហើយបន្តឃុំខ្លួន6ខែទៀតនឹងតើកំពុងតែលេងល្បែងអីដែរលោកបើតាមលោកមីសនីពិនិត្យមើលពីខាងក្រៅទៅបាទបានខ្ញុំសូមមិនទៅវិភាគលើទៅច្បាប់ទៅតែតាមនេះមិនមែនជំនាញរបស់ខ្ញុំបាទតែសំខាន់បើយើងមើលក្នុងករណីរបស់អាចកម្មសុខានេះយើងឃើញថាមានរឿងទីដែលចេះទៅវិញគ្នាទៅវិញទៅមករវាងគូបដិបត្តិនេះគឺមួយនោះថានេះជាករណីច្បាប់ហើយមួយខាងទៀតថាវាជាករណីនយោបាយបាទអើប៉ុន្តែយើងមើលពីការអនុវត្តនៅដំណើរការជាក់ស្ដែងវិញក៏មានឃើញថាការជិះចូលជិះចូលរបស់ច្បាប់ផងនយោបាយផងណាប៉ុន្តែបើយើងមើលថាតើលក្ខទោសនយោបាយនេះមានន័យថាម៉េចលក្ខទោសនយោបាយគឺជាអ្នកជោគដែលបានធ្វើគឺយកទៅបង្ខំមិនអោយធ្វើនយោបាយហើយស្ថានភាពនៃដាក់ការដាក់ទោសពន្ធគឺវាអាស្រ័យទៅលើស្ថានភាពនយោបាយបើកាលណាស្ថានភាពនយោបាយធូរទៅក៏ថាបានចេញមកវិញទៅប៉ុន្តែដល់ស្ថានភាពនយោបាយតឹងទៅក៏នៅតទៅទៀតទៅបាទអញ្ចឹងបានជានៅទីណាដែលយើងជជែកគ្នាពីរឿងថានេះវាជាផ្លូវច្បាប់ហើយអានេះវាជារឿងនយោបាយវាបន្ទាប់ពីយើងមើលអំពីដំណើរការនៃការអនុវត្តនីតិវិធីនឹងផងដែរបាទ
បើសិនជាការឃុំឃាំងនេះយើងចេះតែដាក់ទៅក៏ប៉ុន្តែយើងមិនបានរកអស់ខាងអីឲ្យឃើញច្បាស់លាស់ហើយចេះតែទុកយូរទៅនេះអានេះវាចូលទៅនយោបាយហើយថាតែនៃអ្នកទុកនយោបាយគឺជាការបង្ខំមនុស្សមិនឲ្យឬក៏ការពារនៅនឹងឯងមិនឲ្យចេញមកធ្វើនយោបាយវិញបានអញ្ចឹងរឿងនេះខ្ញុំគាត់បានត្រឹមបញ្ហាក្នុងមានភាពខុសគ្នានៃបញ្ហាទីទេដែលយើងឃើញថានៅក្នុងប្រទេសខ្មែរយើងតែថ្ងៃនេះប៉ុន្តែបើយើងមើលមកពីការចោទប្រកាន់វិញប្រសាចោទប្រកាន់អំពីការពាក់ព័ន្ធបដិវត្តន៍ពណ៌នេះបើសិនជាយើងរមូលនិន្នាការអបដិវត្តន៍ពណ៌ចាប់តាំងពីថ្ងៃដែលរដ្ឋាភិបាលបានប្រើពាក្យនេះមកដល់ឥឡូវនេះវាគួរតែមានចាប់ដាក់ប្រព័ន្ធពាណិជ្ជកម្មនឹងរាប់ម៉ឺនរាប់ពាន់អ្នករួចទៅហើយទៅកាន់អបដិវត្តន៍ពណ៌មនុស្សម្នាក់ធ្វើបានទេវាត្រូវមានច្បាស់ដែរហើយរឿងបដិវត្តន៍ពណ៌នេះបើសិនជាយើងមើលករណីវាជាករណីអសន្នមួយដែលវាអាចជាទៅដល់ការផ្ដួលរំលំរដ្ឋាភិបាលបានអញ្ចឹងបើសិនជាវារឿងនេះវាកើតពិតមែនករណីនេះវាមិនអាចពន្យារពេលទៅដល់6ខែឬក៏ទៅដល់មួយឆ្នាំទេវាត្រូវតែកំណត់ឲ្យបានច្បាស់នៅមុខសញ្ញានៅក្នុងរយៈពេលមិនទាន់មិនដល់3ខែទៅ4ខែផងចង់និយាយផង3-4ខែនេះបើសិនជាមានបដិវត្តន៍ពណ៌ឲ្យជាមានបំណងរំលំរដ្ឋាភិបាលមែននោះមិនអាចពន្យារពេលនេះពី3ខែផងបើសិនជានិយាយអំពីពាក្យថាបដិវត្តន៍ពណ៌បានអញ្ចឹងនៅក្នុងនេះយើងគាត់តែមូលដំណើរការនេះថាតើដំណើរការនេះវាជាដំណើរការករណីនយោបាយឬករណីផ្លូវច្បាប់នេះគឺវាអាចនឹងឡើងទៅតាមការអនុវត្តជាក់ស្ដែងដែលយើងកំពុងឃើញបាទបាទលោកមីសនេះបញ្ជាក់ច្បាស់ហើយថាលើកមុនយើងគ្រាន់តែលឺថាជាអ្នកទោសការចាប់លោកកឹមសុខាដាក់ពន្ធនាគារនេះគឺជាករណីនយោបាយក៏ប៉ុន្តែឡាបតាមលោកបណ្ឌិតមីសនេះថាឥឡូវនេះកាន់តែសបញ្ជាក់ថាវាជារឿងនយោបាយលោកកឹមសុខាគឺជាអ្នកទោសនយោបាយហើយសំណួរបន្ទាប់របស់ខ្ញុំនៅពេលដែលដាក់ពន្ធនាគារលោកកឹមសុខា6ខែតទៅទៀតចាប់ពីខែ3នេះតទៅមានន័យថាតរតខែ9នេះនោះបានកាត់ក្តីឬមួយក៏មានរយៈពេល6ខែទៀតនឹងបានកាត់ក្តីហាក់ដូចជាទុកលោកកឹមសុខានៅពេលដែលមានការរៀបចំបោះឆ្នោតខែ7តើការដែលឃុំលោកកឹមសុខាក្នុងរយៈពេលបោះឆ្នោតជាបន្តទៅទៀតនេះឬកាត់ក្តីមុនការបោះឆ្នោតឬកាត់ក្តីក្រោយការបោះឆ្នោតយើងមិនដឹងថាយ៉ាងម៉េចទេឧបមាថាបើសិនជាគេឃុំក្នុងគោលបំណងថានឹងមិនកាត់ក្តីអីមុនការបោះឆ្នោតនេះទេតើវាចំណេញដល់គណៈបកសង្គ្រោះចំណេញដល់គណៈបកកំពុងកាន់អំណាចទេគណៈបកប្រជាជនកម្ពុជាទេការដែលចាប់មេគណៈបកប្រឆាំងមួយដាក់ពន្ធនាគារហើយនៅខាងក្រៅមានការរៀបចំបោះឆ្នោតនេះចំណេញឬមួយក៏ខាតអលូបាទបាទនេះខ្ញុំមិនសូវមើលពីរឿងជាចំណេញអីទេបាទក៏ប៉ុន្តែបើសិនជាខ្ញុំមើលពីស្ថានភាពនយោបាយនៅក្នុងប្រទេសយើងមកដល់សប្តាហ៍ថ្ងៃនេះគឺគូភាគីទាំងសងខាងហាក់ដូចជាមានបង្អែកមានខ្លួនហើយបង្អែកមានខ្លួនដែលមានទាំងសងខាងក៏មិនច្បាស់លាស់ថាវានឹងអាចឈានទៅរកតាមមាននិរន្តរភាពនៃការកាន់បអនុម័យរបស់ខ្លួនក៏មិនទាន់ដឹងដែរបាទនេះទីនេះខ្ញុំសូមជម្រាបជូនចេះនៅក្នុងដំណោះរវាងគឺបដិបកនយោបាយសញ្ញាដែលយើងអាចឃើញបានថាតើគឺបដិបកនយោបាយនឹងអាចនិយាយគ្នាបានដែរឬអត់នេះគឺតាមពាក្យបណ្ដីដែលគេប្រើដាក់ពាក្យទៅវិញទៅមកបាទយើងមើលសប្តាហ៍នេះថាមួយខាងនេះយើងពឹងទៅលើសម្ពាធអន្តរជាតិនឹងរួចទៅហើយបាទអញ្ចឹងនៅក្នុងការពឹងលើសម្ពាធអន្តរជាតិនេះដែលយើងក៏មិនបានដឹងថាសម្ពាធអន្តរជាតិនេះវាអាចមានឥទ្ធិពលប៉ុណ្ណាដែរក៏ប៉ុន្តែសំណួរមួយទៅបន្ទាប់ទៀតនេះគឺថាបើសិនជាសម្ពាធអន្តរជាតិមានហើយក៏ប៉ុន្តែទីភាគីទាំងសងខាងមិនទាន់ត្រៀមលក្ខណៈហើយមិនទាន់បង្ហាញនូវចេតនាណាមួយដែលអាចនិយាយនិយាយគ្នាបាននោះអាចគិតថាថាគុំអន្តរជាតិក៏គឺមានខ្វល់ពីមួយនយោបាយដែរបាទនេះជារឿងសំខាន់បាទហើយយើងមកដល់ពេលនេះខ្ញុំមិនគាត់ឃើញសញ្ញាណាដែលគឺបដិបត្តិសងខាងបង្ហាញអំពីជំហរថាមានការបង្កើតនយោបាយបាននេះគឺពាក្យដែលយើងឃើញនេះគឺមានតែមួយខាងថាបើមានមួយខាងអត់មួយខាងមានស៊ីអត់តែមានសែនអត់ស៊ីហើយមួយខាងទៀតគិតថាបើសិនជាដំណោះស្រាយទៅថ្ងៃខាងមុខមានតែបណ្ដឹងនេះចេញក៏ប៉ុន្តែយើងគិតថាទឹកដីនេះជាទឹកដីដែល
កណៈគូបដិបត្តិអន់ទៅយុះនៅជាមួយគ្នាសម្រាប់រយៈពេលវែងតកូនតចៅតទៅទៀតប៉ុន្តែការដេញមួយឲ្យចេញហើយមួយទៀតក៏គិតថាបើចូលមកបណ្ដឹងមួយទៀតឲ្យចេញនេះខ្ញុំមិនដឹងថាតើអនុញ្ញាតនយោបាយទាំងសងខាងនេះគឺមានបំណងយ៉ាងម៉េចហើយនៅក្នុងរដ្ឋធម្មនុញ្ញនេះបានចែងធម្មតានៅក្នុងរឿងនេះបាទបាទនេះជារឿងសំខាន់ដែរហើយបើយើងមើលពីរបៀបនៃគូភាគីទាំងសងខាងកំពុងដើរនេះខ្ញុំឃើញថាវានៅតែមានការពិបាករៀងខ្លួនទេគឺមានតន់គូភាគីណាដែលទឹកខ្លួនឯងថានឹងបានទទួលជោគជ័យទេបាទបាទបាទសង្ឃឹមថាគូភាគីទាំងសងខាងឡើងតឹងបែបនេះបាទសង្ឃឹមថាគូភាគីទាំងសងខាងឡើងតឹងបែបនេះនឹងមានដំណោះស្រាយនៅថ្ងៃណាមួយពេលតាំងខ្លាំងនឹងដាច់ឬមួយក៏នឹងរកវិធីបន្ថយទៅវិញកម្មវិធីរបស់យើងចាប់តែត្រឹមនេះហើយលោកបណ្ឌិតខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទសូមអញ្ជើញអស់លោកអ្នកនាងរងចាំទស្សនាការផ្សាយទូរទស្សន៍របស់យើងដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះរីករាយសួស្តី